យវៀនកម្ពុជាយើងហើយ សប្តាហ៍នេះមាននីរតនានិងវីរីណែតបាទខ្ញុំមិនសូវជាចាំឈ្មោះគាត់ទេពិបាកចាំ ខ្ញុំចាំជាងគេនីរតនា សប្តាហ៍ក្រោយបាទស៊ុប៊ឺស្តារមួយរូបទៀតគឺខេមរៈសេរីមុនតែម្ដងបាទបងប្អូនជា fan របស់ខេមរៈសេរីមុនសប្តាហ៍ក្រោយជួបគាត់នៅសង្វៀនស្រាបៀរកម្ពុជាយើងហើយត្រៀម selfie ឲ្យទៅនឹងខ្ញុំនឹងគេត្រៀមហើយមកខាតជើងបាទ បាទគូបាវឆាគូទី1សារឿនទឹកបង្គោលក្រហមសេកគំអានបង្គោលខៀវអ្នកទាំងពីរក៏មិនទៅជាមានប្រវត្តិឲ្យខ្លាំងខ្លាណាស់ដែរដែលលោកអ្នកដឹងហើយថាសារឿនទឹកនឹងវាយបាន7ដងទេឈ្នះ4ចាញ់3ហើយសេកគំអានបង្គោលខៀវនឹងវាយបាន14ដងទេឈ្នះទាំង4បាទអញ្ចឹងស៊ីសអងគ្នាបានបាទអ្នកទាំងពីរទោះបីជាបាត់ពិសោធន៍កុំគ្នា3ដងតែបង្គោលខៀវ3 4ដងឈ្នះទាំង4ដងគឺពិតជាល្អណាស់ បាទសូមបញ្ជាក់មួយសារទៀតសារឿនទឹកបាទសារឿនទឹកមើលបំផ្លែមុខរៀងធីតងធីដែរបាទគួរឆ្វេងគុំមាត់ស្ដាំតាមក្រោយធាក់ឆ្វេងទល់បាទព្យាយាមរៀនធាក់បានច្រើនគាត់ឆ្វេងល្អមែនតែនសារឿនទឹកបាទដល់ព្រមមានជ័យគឺជាក្លឹបរបស់លោកគ្រូមាសសុគ្រីតែមានសារឿនច័ន្ទគឺជារៀមច្បងនៅក្នុងក្លឹបនឹងដែរបាទសារឿនច័ន្ទឥឡូវក៏ឡើងល្អដែរ ដល់ការប្រកួតទៀតអូយទាត់ស្ដាំសងស្ដាំវិញទាត់ខាងក្រោមដោយគឹមអានបុកជង្គង់ឆ្វេងដោយសារឿនទឹកបុកជង្គង់ឆ្វេងមួយទៀតសងជង្គង់មកវិញបាទយើងឡើងនេះជង្គង់របស់សារឿនទឹកចុចល្អណាស់បាទមើលការឡើងជង្គង់របស់សារឿនទឹកនឹកឃើញដល់ការឡើងជង្គង់របស់តកូឡៅ ឡើងរត់តាកលៀកចឹងជំនីបាទលោកអញ្ញាកដាក៏មិនទាន់ញែកកែកបត់មាត់ម្ដាយស្ដាំរបស់សារឿនទឹកបាទសារឿនទឹកសរសៃពាក់ព័ន្ធនឹងសារឿនចាននេះមើលទៅហើយនឹងខ្សែស្លាយគាត់ដែរមើលបង្គោលខៀវស្តៀងកីឡាករមកបញ្ជុតចិត្តស្បែកខ្មៅពេលវេលាសល់1នាទីចុងក្រោយសម្រាប់ការប្រកួតគូទី1បាទតែ3ទឹកទេគូនេះសូមបញ្ជាក់តើស្ដាមរបស់សារឿនទឹក ចាក់ខាងក្រោមដោយសេកគឹមអានសងជង្គង់បាទសារឿនទឹកឡើងជង្គង់តំណងជាងបាទលោកញ៉ាកដាលើខ្សែវិញគឺលោកហងម៉ាខេមស្ដាំម្ដាយទៀតរបស់សេកគឹមអានបាទតកោសេកនិយាយមកពីសៀមរាបល្អចំហកម្លាំងបាទស្ដាំអ្នកឆ្វេងសារឿនទឹក កេះមួយបាទគេហៅថាកេះដើម្បីទលាយបើគុំទាត់ខាងលើចាក់ខាងក្រោមមួយទៅល្អមែនទេដល់វិនាទីចុងក្រោយនៅក្នុងទឹកទី1ដែលជាទឹកបើកឆារបស់កម្ពុជាផងដែរចាប់ទាញមកវិលមកទៅវាយជង្គង់មិនទៅជំនាញប្រហែលទេសេងកម្មានក្នុងការឡើងជង្គង់ចប់ទឹកទី1 បាទទស្សនិកជនសូមស្វាគមន៍ផ្សាយជាថ្មីមកកាន់កម្មវិធីកម្ពុជាសៃវៀនគុនខ្មែរតែនេះគឺឈានចូលដល់ការប្រកួតគូទី1ដែរតែឈានចូលដល់ទឹកទី2ហើយក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីរបស់យើងគឺស្រាបៀរកម្ពុជារសជាតិនៃភាពទាន់សម័យបាទភេទជ្ជៈបាទបើកម្លាំង World បាទរួមជាមួយនឹងI want the fun ហើយស្រាបៀរកម្ពុជាលោកអ្នកអាចយកពិសាក៏បាននិងឆុងទឹកដោះគោឲ្យកុមារឬក៏ទារកក៏បានដែរបាទឈានចូលដល់ទឹកទី2សម្រាប់ការប្រកួតគូទី1បង្គោលក្រហមសារឿនទឹកបង្គោលគេសីកំអានចូលបាត់ម្នាក់ម្ដាយបាទស្ដាំមួយទៀតបាទសេរីសបស្នែកបាយចេះបាទកម្លាំងខាងសៀមរាបសុំទៅសើរឿងកម្លាំងតែម្ដងហើយបើនិយាយទៅបើខាងសៀមរាបវិញមកកម្ពុជាមិនសូវជាខ្ពស់ប្រហែលទេបើសេកសេកចាត់រៀកអីទៅបាទគឺមិនសូវជាខ្ពស់ប្រហែលទេហូបនិយាយរួមគឺសេកកម្រួនអាចធ្លាប់តែជាអតីតសិស្សមកពីសៀមរាបក៏ទៀបប្រើ
ដើរដៃម៉ាត់ចងម៉ាត់ឡើងម៉ាត់ចងម៉ាត់ឡើងសងមកសងទៅអត់ចាញ់ណាទេចូលទាត់ខាងក្រោមដោយសេកកំអានចាក់ឆ្វេងដោយសរឿនទឹកម៉ាត់ស្ដាំតែកំអានចាក់ខាងក្រោមទុំច្មល់តិចគួរឆ្វេងចាក់ខាងក្រោមមួយទៀតសងម្ដាយស្ដាំតាមក្រោយជាយើងដេញតាមបុកជង្គង់របស់សរឿនទឹកបាទនាយទឹកសង្ស័យទៅទឹកដែរបាទទឹកបាទទឹកនឹងគេកលាស់បានច្រើនណាតែខ្ញុំសុំអត់កលាស់ទេចាក់ខាងក្រោមសងស្ដាំម្ដាយវិញចាក់ខាងក្រោមមួយទៀតរបស់សេកកំអានបាទទឹកចាក់ពីជើងចាក់ពីជង្គង់ឲ្យជាស្រ័យមិនពីជើងទេសរឿនទឹកដើរចូលជង្គង់ឆ្វេងជង្គង់ស្ដាំលើកមុខជង្គង់ចូលពេញកណ្ដាលដើមទ្រូងពីដៃសងវិញដោយសេកកំអានដោយសរឿនទឹកទាត់ល្អតែសេកកំអានក៏កម្លាំងចាក់គឺក្រោមសរឿនទឹកចាប់បញ្ញុយមួយដែរបាទកំជោចេះម្នាក់មកបែបទេញែកឯឡើងទៅគ្នាសងម៉ាត់ម្ដាយល្អមែនទាត់មកជើងមួយទៀតសងឆ្វេងមួយទៀតដោម្នាក់ម្ដាយតែម៉ាត់ខរៀងខ្លួនទាញយកឯឡើងមកទាញគៀកសរឿនទឹកជំនាញខាងត្រង់ជង្គង់ចិត្តលោកអញ្ញាកណ្ដាលហោះមកកែមសម្រួលអ្នកទាំងពីរឲ្យញែកគ្នាមើលប្រវត្តិបង្គោលខៀវ4ប្រកួតមិនដែរចាញ់ឈ្នះទាំង4ប្រកួតប៉ះជាមួយអ្នកវាយ7ដងតែឈ្នះ4ដូចគ្នាចាញ់3មុំល្អដូចគ្នាមែនតែបើសិនជាសេកកំអានចាក់តែគ្រឿងក្រោមសរឿនទឹកតែញយហ្នឹងសរឿនទឹកអាចលេះឡាវិញដែរបើជើងមិនសូវជាធំល្អសោះអត់មួយបាទចូលទៅខាងក្រោមបាត់ហើយលើកនេះសរឿនទឹកអាចនឹងចាប់ខាងក្រោមដោយសេកកំអានវិញជង្គង់សរឿនទឹកជង្គង់សេកកំអានហើយលោកអញ្ញាកណ្ដាលសម្រួលភាសាទៀតញែកអ្នកទាំងពីរសាជាថ្មីចូលម៉ាត់ឆ្វេងខុសចូលអោបបែម្ដាយថែម្ដាយទៀតអោបរកជង្គង់អីសងជង្គង់ឆ្វេងបានមួយតែមុននឹងបានមកជង្គង់នេះគេវាយត្រូវ3 4ដៃបាត់ហើយចប់ទឹកទី2បាទទស្សនិកជនឈានចូលដល់ទឹកទី3ដែលជាទឹកដាច់ប្រត់ហើយរវាងបង្គោលក្រហមសរឿនទឹកបង្គោលខៀវសេកកំអានបាទអ្នកទាំងពីរមើលទៅ50ដូចគ្នាទេណាបើថាមួយល្អជង្គង់មួយល្អទាត់ជាងក្រោមតែបើនិយាយពីកម្លាំងសេកកំអានបាទខ្លាំងជាងសរឿនទឹកតិចហើយចូលវាយសរឿនទឹកឲ្យសរឿនទឹកដើរថយវិញហើយសេកកំអានចន្លោះសរឿនទឹកចាក់ខាងលើសេកកំអានចាក់ខាងក្រោមឲ្យប្រងតាមដៃគ្នាម្ដងចូលមកស្ដាំបាត់បេះបានគ្នាមកហើយសងស្ដាំមិនខុសចូលតខាងក្រោមដោយការចាក់ខាងប្រើជើងឆ្វេងចាក់ជើងស្ដាំមួយទៀតចាប់ទាញមកកែងរួលហើយម៉ាត់ខ្លីអត់ចេះកែងរូទេសេកបានមិនចេះកែងគោះកែងរូមួយទៀតដឹងតែទៅអត់ហើយបាទហើយចូលលបមានប៉ុណ្ណានេះបុកម្ដាយស្ដាំគិញអត់ដៃរបស់សេកបានមើលទៅស្រួលល្អណាស់ចាចង់ទៅខាងក្រោមដូចអោបជង្គង់របស់សេកកំសាន្តជង្គង់សេកកំសាន្តមួយទៀតដល់វគ្គសរឿនទឹករឿងលេឡាបាត់ហើយទឹកទី3នេះបើអ្នកណាឈ្នះដាច់ទេតំណងបាទអាចទៅមកនិយាយជំនះណាតែរងចាំកម្មដល់បន្ទូពីចៅក្រមទាំង5រូបប្រើដៃល្អមែនតើសេកកំអានសរឿនទឹករកកសៃវៀនប្រអាយុទេចូលម៉ាត់ដងខ្លួនម៉ាត់ពួនទឹកម៉ាត់កាំងលើធាក់អយអស់កន្លែងផ្លូវសួរអស់ខ្នងហើយបាទដើម្បីទឹកផងណាដាក់តែ5ទឹកពេករបស់សេកកំសាន្តបាត់ហើយព្រោះថាថយយកសៃវៀនអែបហើយបើថាថយចាក់មិនអីទេបាទនេះថយសុំមករស់សេកបាត់ដើរចូលម៉ាត់ពីដៃបុកជង្គង់តាមក្រោយជង្គង់សងវិញដើរសរឿនទឹក
វែងប្រយោចោលលើកចោលខាងហក់មកល្មមហក់មកស៊ីជង្គង់ហើយគុំសំជាមួយនឹងអស់លេឡាផងបាទលេងងើបហើយអស់ផងត្រូវមកជង្គង់ពេញផងតែមុនទឹកបោះចោលរងនឹងមួយនឹងគាត់ទៅចូលមកចូលមកត្រូវជង្គង់សវណ្ណីធារិកាបាទអញ្ចឹងសម្រាប់ត្រា5ចូលមកសេកសម្រាប់តែរក្សាកាយបីចំឡាយគួរឲ្យស្នេហាកាយនេះជាកាយរបស់ទេវតាគួរឲ្យស្នេហាហក់មកហក់ស៊ីជង្គង់ពេញចង់នឹងអើតាមគង់អូនលោកដៃចំការរស័ព្ទឆ្ងាយมันមានកំដៅទៅ100%សង្ឃុំទុកខាងនោះចូលមកតែក៏ជួយបច្ចេកទេសមួយដល់តែកំសាន្តរបស់បានអស់ដែរលើកដៃសុភ័ក្រសុគលបាទលទ្ធផលមកចូលទាវសេកកំសាន្តមកពីក្លឹបអង្គរមានជ័យខេត្តសៀមរាបដួលឲ្យសារឿនទឹកបោះបង់ការប្រកួតនៅក្នុងទឹកទី3